So today ថ្ងៃនេះដែរយើងនឹងរៀនតទៅជាមួយនឹងការរៀបចំប្លង់ក្នុង layout ខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាម្ដងមួយហើយខ្ញុំក៏ចង់បង្ហាញតទៅជាមួយនឹងប្លង់ interior design មួយដែរដែលខ្ញុំធ្លាប់ធ្វើការពីមុនមកអញ្ចឹងអាចចាត់ទុកថា share បទពិសោធន៍ខ្ញុំពន្យល់ពី interior design មុនចប់ដោយសារវារៀង complicated ដោយសារប្លង់ហ្នឹងខ្ញុំធ្វើការគីដែរខ្ញុំអត់អាច show អ្នកទាំងអស់គ្នាទាំងអស់បាននេះអញ្ចឹងខ្ញុំ take ផ្នែកមួយនៃប្លង់ហ្នឹងឬប្លង់បាតទាំងអស់អញ្ចឹងប៉ុន្តែវាមានបន្ទុកច្រើនផ្សេងគ្នាអញ្ចឹងខ្ញុំដកយកតែបន្ទប់ទៅយកមកបញ្យល់អ្នកទាំងអស់គ្នាដូចអ្នកទាំងអស់គ្នាឃើញចូលមកដល់មុនដំបូងសម្រាប់ interior design អញ្ចឹងនៅពេលដែលយើង study architectural design ហើយបន្ទាប់មកប្លង់ហ្នឹងគឺ interior design ដើម្បីសិក្សាការរចនាខាងក្នុងជាមួយនឹង detail ផ្សេងៗទាំងលក្ខណៈ technical ចូលមកដល់មុនដំបូងគឺប្លង់ general ក្នុង general ហ្នឹងដែរវាមានបង្ហាញ dimension របស់បន្ទប់ annotation ទៅជាមួយនឹងប្លង់ពុះ sectionចឹងយើងអាចមើលសញ្ញាព្រួនបែរទៅខាងណាមានន័យថា section ហើយយើងមើលទៅខាងស្ដាំឧទាហរណ៍លេខ13មានន័យថាយើង section បន្ទប់នឹងហើយយើងមើលទៅខាងស្ដាំអាហ្នឹងគឺជា coding អញ្ចឹងយើងអាចមើលនៅក្នុងនេះ13នេះគឺជា section ដែលយើងឃើញនៅពេលដែលយើង detail តាម space នីមួយៗគេបែងចែកដោយដាក់ name ឲ្យវាឈ្មោះបន្ទប់លេខប្រមាណ toilet យើងនឹងថាបន្ទប់ទឹកអី M សម្រាប់បរិសុទ្ធបន្តមកទៀតយើងឲ្យឈ្មោះមួយទៀតសម្រាប់ coding ផងវាគឺ607ដោយសារជាន់ទី6 space ទី7ដូចគ្នានេះ toilet female ជាន់ទី6ដូចគ្នា space ទី8ហ្នឹងគឺជាការ name សម្រាប់ space នីមួយៗហើយយើងឲ្យ dimension section column name គ្នាចេញពីប្លង់ general ទៅយើងចូលទៅដល់ furniture គឺជាប្លង់មួយដែលបង្ហាញអំពីគ្រឿងសង្ហារឹមនៅក្នុងនោះទាំងអស់គ្រឿងសង្ហារឹមអាចជា built in ឬក៏យើងទិញយកមកដាក់ដូចអានេះគឺជា built in មានន័យថាវាសាងសង់ភ្ជាប់ជាមួយនឹងអគារនឹងតែម្ដងអាច install ហើយដកវិញបានប៉ុន្តែគាត់ថាវា attach ជាមួយនឹងអាហ្នឹងសម្រាប់គ្រឿងសង្ហារឹមក៏នៅក្នុងនោះដែរឧបមាថាបើសិនជាលេងនឹងបន្ទប់គេងវិញអញ្ចឹងវាមានខេវាមានកៅអីវាមានតុវាមានអីទាំងអស់ហ្នឹងគឺជាគ្រឿងសង្ហារឹមមូលហេតុអីនៅពេលដែលយើងដាក់ចូលទៅដែលយើងដឹងថា space ហ្នឹងវាគ្រប់គ្រាន់សម្រាប់ប្រើប្រាស់ function ទាំងអស់ហ្នឹងអត់ហើយក្នុងហ្នឹងក៏យើង name ឲ្យ equipment នីមួយៗឬក៏ furniture នីមួយៗនៅទីនេះខ្ញុំហៅថា equipment ដោយសារតែវា built in so នេះគឺជា sink ប្រភេទដូចគ្នាធម្មតាយើង count ចេញពីវាចូលទៅចូលមានន័យថាបើកវាមកយើងឃើញអីគេយើងហប់ពីហ្នឹងទៅអញ្ចឹង sink ទី1 sink ទី2ដោយសារ sink ហ្នឹងដូចគ្នានៅក្នុងបន្ទប់607sink tab ទី1លេខ2នេះគឺសំដៅទៅលើចំនួន unit 2 unit ដូចគ្នាបកគុណឈរសម្រាប់បរោះអញ្ចឹងអាហ្នឹងជា object ទី2អញ្ចឹង coding ឲ្យវាលេខ2ហើយលេខ3ចុងក្រោយនេះគឺជាចំនួន unit មានថា3 unit ចានបកគុណអញ្ចឹងយើងឲ្យ name យើងឲ្យឈ្មោះទៅ equipment មួយឬក៏គ្រឿងសង្ហារឹមមួយរួមទាំងទ្វារអ្វីដែលយើងបំពាក់ទៅលើអគារហ្នឹងនៅក្នុង furniture plan យើងត្រូវឲ្យ name ទៅវា coding និង dimension ផង equipment នីមួយៗដូចអានេះយើងចាប់នេះគឺមានន័យថាពី dimension ពីអញ្ចាំងនេះមកដល់ចំចំណុចកណ្ដាលនៃគុណឈរសម្រាប់បរិសុទ្ធហ្នឹងចំនួនប៉ុន្មាន space ផងវាទៅពេលដែលគេចូលប្លង់យើងទៅអានគេដឹងអាហ្នឹងត្រូវដំឡើងចម្ងាយប្រហែលអានេះយើងមើលពីលើតែដល់ពេល section បើសិនជាចង់ដឹងយើង section នៅក្នុងsection ទី13យើងមកទៅ section ទី13យើងដឹងតើតជាមួយនឹងកម្ពស់ចានប្រគុណនោះពីដីប៉ុន្មានពី floor plan ប៉ុន្មានពី ground ប៉ុន្មាន400 alright ហើយយើងក៏ដឹងថាអញ្ចឹងនឹងប្រើការ៉ូប្រភេទអី very detail តទៅពីនឹងមកយើងចូលដល់ finishing floor គឺតទៅជាមួយនឹងការរៀបការ៉ូមានន័យថា floor ផងយើងនឹងបញ្ចប់ដោយអីគេដោយ tiling ដោយ polish concrete ដោយ granite ដោយអីគេអញ្ចឹងយើងត្រូវដាក់វាចូលមេការ៉ូគឺគូសមួយ copy paste ដើម្បីបានទំហំជាក់ស្ដែង6 ទឹកគុណនឹង6ទឹកហើយការរៀបការ៉ូវិញយើងអាចមើលថានេះគឺជា versatile មានន័យថាយើងរៀបដេញពីនេះចូលទៅពលហេតុនេះមិនជាយើងរៀបដេញចេញពីហ្នឹងដោយសារតែអាហ្នឹងគឺជា space ដែលយើងមើលឃើញមុនគេនៅពេលដែលយើងបើកទ្វារឡើងអញ្ចឹងជាធម្មតាគេរៀបការ៉ូចេញពី space ណាដែលយើងដើរចេញចូលច្រើនជាងគេ common and use space ហ្នឹងគឺវាមើលឃើញមុនគេហើយនឹងប្រើច្រើនជាងគេអញ្ចឹងយើងរៀបដេញចេញពីធំហ្នឹងទៅក្រោយខាងនេះដូចគ្នារៀបដេញចេញពីនេះទៅក្រោយនៅក្នុង finishing plan យើងត្រូវមាន legend កំណត់សម្គាល់គេថាប្រភេទការ៉ូហ្នឹងជាអីគេចឹងមាន legend នៃហ្នឹងដោយសារវានៅក្នុង space មួយហ្នឹងយើងប្រើតែការ៉ូមួយប្រភេទchứបើមានពីរប្រភេទយើងដាក់ tab មកមួយទៀតមកជាប្រភេទអីគេនេះគឺមានតែមួយប្រភេទទេគឺ tab 1 only and then the name is white ceramic tile ការ៉ូប្រភេទ ceramic ពណ៌សទំហំ1ទឹក1ទឹកអញ្ចឹងនៅក្នុងប្លង់នីមួយៗហ្នឹងគឺមានគេហៅថា objective កម្មវត្ថុផ្សេងៗគ្នាចូលមកដល់ selling plan ចប់ពី finishing បន្ទាប់មកយើងមើលទៅលើគឺមានយើងឃើញគឺ selling ក្នុង selling plan អីដែលមានគឺមានកម្ពស់របស់ selling មានភ្លើងហើយភ្លើងអាស្រ័យទៅលើយើងអ្នក design យើងឲ្យមានប្រមាណប្រភេទវាអាចជាចង្កៀងគេហៅ blanket ជាមួយនឹង LED
ហើយយើងអាចឃើញថាពីពណ៌ផ្សេងគ្នាមូលហេតុដោយសារ finish level ខុសគ្នាអញ្ចឹងគឺ 2.5 ម៉ែត្រអានេះ 2.75 ម៉ែត្រអាហ្នឹងគឺវាស់ចេញពី floor plan បើសិនជាយើងមើល section យើងយក this one okay let's say 13ដូចគ្នាទី 2.5 ម៉ែត្រគឺកម្ពស់ចេញពី finishing floor ទៅដល់ ceiling នឹង 2.5 ម៉ែត្រប៉ុន្តែបើសិនជាវាស់មកដល់ ceiling ខាងក្នុងនេះគឺ 2.75 ម៉ែត្រប៉ុន្តែនៅក្នុង section អ្វីដែលយើងដាក់គឺយើងដាក់ពី 0 អញ្ចឹងបើយើងត្រូវមានទាំង ceiling plan ជាមួយនឹង section ដើម្បីផ្ទៀងផ្ទាត់គ្នា so that how it look យើងត្រូវមាន dimension ថា ceiling នឹងចូលទៅក្នុងប្រវែងប៉ុន្មានពោះវាទីពី finishing ប្រមាណកម្ពស់ខាងក្រោមនេះគឺមានថាវាចុះពី slab ប្រមាណ 0.3 អានេះចុះពី slab មក 0.6 បើបូកគ្នាទៅគឺវាដូចគ្នាtotal height វា must be the same total height វា must be 3.1 ម៉ែត្រវាមិនអាចខុសគ្នាប៉ុន្តែអីដែលយើងលេងគឺយើងចុះអាខ្លះលុបចូលអាខ្លះវាធ្លាក់ចេញមកនេះគឺជា LED បន្ទាប់ពី ceiling មក socket គឺសម្រាប់ដូចភ្លើងដូចដបភ្លើង pre អូខេអញ្ចឹងជាធម្មតាបន្ទប់អីក៏ដោយគេត្រូវការមាន spare pre សម្រាប់ប្រើប្រាស់អញ្ចឹងយើងអាចបង្ហាញ socket plan នេះអញ្ចឹង ceiling គឺ ceiling ដែលឡែក socket គឺ socket ដែលឡែកអីដែលអាចប្រើព្រោះគឺយើងយក general plan យកមកប្រើប៉ុន្តែយើងដក dimension section intonation ទាំងអស់ចេញគឺនៅសល់តែ plan ទៅទេ alright ហើយមិនយើង insert ទីតាំង socket នៅណាព្រោះយើងមើលប្លង់ socket យើងចង់ដឹងថាទីតាំង socket ចម្ងាយពី socket ទៅ space ណាមួយដើម្បីឲ្យគេ install បាន so this one មានតែមួយ unit ទេមានតែមួយ space សម្រាប់ដោតនេះវាមាន symbol ផងវាផ្សេងគ្នាបើសិនជា2 socket យើងអាចដាក់អាចុចនេះ2ទំនុកជាងឡើងហ្នឹងគឺមាន socket 2លើផង so ចូលមកដល់មួយទៀតគឺ switch កុងតាក់អញ្ចឹងយើងអាចឃើញទីតាំងនៅទីនេះវាមានកុងតាក់2សម្រាប់បញ្ជា1សម្រាប់ LED 1សម្រាប់ភ្នែកកែប so យើងប្រើនឹងមួយគឺវា control បានពី space នេះដោយឡែកសម្រាប់ប្រគុណគឺ socket នៅទីនេះបើកន្លែងនេះអញ្ចឹងជាងយកទៅមើលគេដឹងថាភ្លើងសម្រាប់ពី space នេះ switch នៅណាដល់ពេលទុកទឹកនេះ switch នៅនេះហើយនឹង space ទូចនេះ switch នៅនេះអ្នកនរគ្នាអាចយកទៅមើលបានអានេះខ្ញុំ share អ្នកនរគ្នាអាច download ពី link នៅក្នុង description box បាន so that is how detailed it is សូម្បីតាអញ្ចឹងយើងរៀបក្រធម្មតាអញ្ចឹងបន្ទប់ទឹកគឺរៀបក្រអញ្ចឹងដើម្បីរក្សាអនាម័យងាយស្រួលក្នុងការសម្អាតហើយនឹងរូបភាពឲ្យវាស្រស់ស្អាតឬក៏យើងចង់លេងពណ៌ gray ឬក៏ពណ៌អីចឹងយើងប្រើក្រឬក៏ mosaic ក្រល្អិតសម្រាប់បន្ទប់ទឹកនេះដូចគ្នា space មួយនឹងអញ្ចឹងគឺយើងលេងក្រនឹងចំកណ្ដាលហើយយើងមាន highlight សងខាងនឹងជាការ design នេះជាអីដែលខ្ញុំអាច share បានអីដែលយើងគូនៅ model ប៉ុន្តែនៅពេលដែលយើង printing គឺយើងឈរនៅលើ layout so នៅក្នុង layout នីមួយៗតែតែមានយើងហៅថាកន្ទោះសម្រាប់ភាសាអង់គ្លេសគឺ layout template ដែលក្នុងនោះគឺមាន information ទាក់ទងជាមួយនឹង director នាយកអ្នកគ្រប់គ្រងអញ្ចឹង location ផងគាត់ address tile email តមក design manager អ្នកណាគេ project owner ម្ចាស់ project តមកទៀតថ្ងៃខែ last update actually date នេះវាអាចនៅពេលដែលយើង review ម្ដងយើងផុតម្ដងតមកនេះ project name ជាធម្មតាយើងធ្វើអីក៏ដោយយើងមាន project name ថាអគារហ្នឹងជាអីគេទោះបីជា owner គេអត់ប្រាប់ថាឈ្មោះអគារហ្នឹងអីក៏ដោយយើងរក្សា confidential គេប៉ុន្តែយើងមាន project name សម្រាប់ខ្លួនយើងពួកយើងពេលខ្លះយើងមិនការលើតាម project យើងធ្វើការអាច 4-5 project ចឹងណាចឹងយើងធ្វើឲ្យ project name អីមួយតមក page នេះគឺសំដៅទៅលើជំហានជាធម្មតាវាមាន3ជំហានគេហៅ schematic គឺសំដៅទៅលើការ design បែប concept draft បន្ទាប់មកទៀត architectural គឺជាអីដែលយើងគូសដូចខ្ញុំកំពុងតែគូសនៅលើនេះហ្នឹងអាហ្នឹងគេហៅ architectural remember នៅពេលដែលខ្ញុំ sketch ឬក៏ roughly that one is called schematic conceptual design តមកបើយើងចូលទៅដល់ architectural design and after that យើងចូលទៅដល់ detail this one is interior design detail ហើយនឹង title ថាប្លង់នៅក្នុងกระดาษមួយសន្លឹកហ្នឹងមានអីគេខ្លះហ្នឹងគឺជាចំណងជើងនៃប្លង់មួយសន្លឹកនេះខ្ញុំដាក់ general plan furniture plan finishing plan ចឹងកន្លែងនេះត្រូវ name ឲ្យវាមាន3 general furniture and finishing plan general plan furniture finishing plan ហ្នឹងរបស់ស្អីគេគឺរបស់បន្ទប់ទឹក AM 607និងបន្ទប់ទឹក F 608ចឹងអាហ្នឹងគឺជាអីដែលយើងត្រូវ include ចូលហើយនឹង drawing number ជាធម្មតាពីបងនេះគឺជា code ឈ្មោះ project គឺជា page architectural design something like that បន្តមកទៀត07អាស្រ័យលើយើងឯងអាហ្នឹងអាចជា project ទី7ផងយើងកំពុងតែធ្វើបន្តមក001សម្រាប់ drawing ហ្នឹងលេខម៉ាន drawing number ហ្នឹងដើម្បីងាយស្រួលនៅពេលដែលយើងចង់រកឯកសារឬក៏នៅពេលដែលយើងរៀបវាគុំជា booklet វាងាយស្រួលទៅពេលនេះអត់ត្រូវនេះអូនកែហើយនេះ02ចូលដល់ស្លាក303 alright so នេះ
roughly ខ្ញុំអាហ្នឹងគាត់ថាឧបកិច្ចថាយើងហើយចុះប៉ុន្តែទីពិតគាត់ហើយទេហើយខ្ញុំក៏អត់ប្រហើយដែរយ៉ាឧបកិច្ចថា architectural plan យើងហើយប៉ុណ្ណឹងតាម floor នីមួយៗបន្ទាប់មក rooftop and then មាន elevation 4គឺ section 2ហើយជាមួយនឹង master plan ក៏ប៉ុន្តែយើងត្រូវមាន detail មួយឧទាហរណ៍ថាចដាយើងត្រូវ detail វា section នៃចដានេះយើងអាចប្រើគេហៅថា ring cloud background upland enter យក300បន្ទាប់មក select object or enter ហើយ click នេះអញ្ចឹងអាហ្នឹងយើងប្រើនៅពេលណាយើងប្រើនៅពេលដែលយើងចង់ detail កន្លែងណាមួយឧទាហរណ៍ថាយើងនៅក្នុង section plan យើងគូយើងប្រើ reef cloud ហ្នឹងកន្លែងហ្នឹងអញ្ចឹងបន្ទាប់មកយើងអាចគូ detail ដាក់ reef cloud ហ្នឹងឧបកិច្ចណាយើងអាចទាញ line មកហើយយើងវាយ note ថាអាហ្នឹង detail code លេខម៉ានបន្ទាប់មកយើងគូប្លង់ detail តាក់ទងជាមួយនឹងចដាហ្នឹងទៅទំហំប្រមាណកម្រាស់ប្រមាណដែកទំហំប្រមាណឈើកម្រាស់ប្រមាណ polish by អីអូខេ that is just example ដូចកន្លែងនេះតែអាហ្នឹងត្រូវមាន detail តិចនេះហ្នឹងអាងទឹកហ្នឹងត្រូវមាន detail every single thing ត្រូវមាន detail ដើម្បីអីនៅពេលដែលគេយកប្លង់យើងទៅមើលគេអាចសាងសង់បាន it's just not drawing but okay let's say this one is a schematic design ខ្ញុំបន្តពីនេះមិញចឹងខ្ញុំប្រើកន្ទុះនិងលក្ខណៈខ្ជិលសម្រាប់ VIP ចឹងខ្ញុំ copy អាហ្នឹងហើយបន្ទាប់មកខ្ញុំចូលទៅដល់ក្នុង PowerPoint ខ្ញុំនេះខ្ញុំចូលទៅ layout click out ពី view នេះសិនមក zoom out ហើយខ្ញុំ control V path so យើងត្រូវដឹងថាយើងធ្វើกระดาษប្រភេទអីគេខ្ញុំគិតថានេះគឺ AC ជាអាចគូកระดาษឧទាហរណ៍ A4 គឺ210កូនជាមួយនឹង297 this one is A4 size if A3 then 420កូនជាមួយនឹង297 so this one is A3 size មូលហេតុអីមកចានេះធំជាងត្រឹមខាងលើខាងស្ដាំហើយជាមួយនឹងខាងក្រោមដោយសារតែយើងត្រូវកប់ជាសភៅត្រូវអត់ចឹងនៅពេលដែលយើងកប់អានោះវាស៊ី space យើងត្រូវគិតអាហ្នឹងចឹងយើងទុក space ឲ្យវាសម្រាប់នៅពេលដែលគេកប់ជាសភៅ alright so this is viewport actually ចឹងយើងអាចកាត់ viewport ថ្មីខ្ញុំវាយពាក្យថា v enter បន្ទាប់មកខ្ញុំគូ rectangle ចឹងយើងកាត់បានជា viewport នៅក្នុងกระดาษទី1ហ្នឹងយើងចង់បង្ហាញអីគេយើងចង់បង្ហាញតែ floor plan ទេអញ្ចឹងខ្ញុំ double click ទៅនៅលើ viewport ហ្នឹងវាចូលទៅក្នុង viewport ហើយគ្នាវាឡើងប៉ះពាល់អា space ខាងនេះហើយ drag ខ្ញុំ zoom ខ្ញុំអាចប្រើពី v setup ឬក៏ scale ឬក៏ប្រើអានេះមួយទៀតកាន់តែស្រួលគឺ scale មួយណាមួយលើ100ឬក៏មួយលើ50ចឹងនៅពេលដែលយើងហើយយើងអាច lock វាបានចឹងនៅពេលដែលយើងធ្វើការយើងគូសវាអត់ drag ចុះឡើងចុះឡើងយើង lock អាហ្នឹងហើយខ្ញុំតាលាមួយទៀតសម្រាប់ MV ខ្ញុំប្រើវាថា MV អូខេហើយខ្ញុំប្រើពណ៌ FC មួយមកពណ៌សដូចគ្នាពេលប្រើពណ៌នេះហើយខ្ញុំបិទ print តោះមកខ្ញុំដូរអានេះទៅជា MV ហ្នឹងអញ្ចឹងនៅពេលដែលយើង save វា as PDF ឬក៏ print វា line សុំហ្នឹងគឺអត់បង្ហាញខ្លួននេះពេលនេះខ្ញុំទាញវាឡើងកុំឲ្យជាប់ជាមួយនឹង line នេះហើយខ្ញុំអាចទាញនេះឡើងឃើញក្រោមពីក្រោមនេះអញ្ចឹងអាចដូរ title នេះទៅជា ground floor text not interior design architectural design detail ចុះទៅ scale មូលហេតុត្រូវថា drawing number is not correct villa demo architectural design ហើយសូមមកពីមុខនេះទៀត okay this one is today បើសិនជាអ្នកនរគ្នា update រហូតអ្នកនរគ្នាអាច insert field បាន insert field ទៅ date មក style មួយណា maybe this okay so វាជាប់ filter ថ្ងៃហ្នឹងឯងអញ្ចឹងនៅពេលដែលស្អែកបើកឡើងគឺឃើញថ្ងៃស្អែកឃើញថ្ងៃ10បើសិនជាអ្នកនរគ្នាខ្ជិលវាយលេខចូលហើយយើងក៏អាច rename layout ហ្នឹង right click មក rename ground floor plan ខ្ញុំ copy ហ្នឹងខ្ញុំ copy ទៅអានេះ control C មកចូល layout tool control V ក៏ប៉ុន្តែខ្ញុំអាចគ្រាន់តែ duplicate ក៏បានដែរ double click ចូលទៅក្នុង viewport ខ្ញុំ unlock why shift is not working oh this one is done first shift double click outside so this is a first floor click so យើង rename នេះដាក់ okay ខ្ញុំអាច right click ហើយខ្ញុំ duplicate មក copy នេះ create copy okay see ខ្ញុំគ្រាន់ rename វាមកដាក់ second floor okay ខ្ញុំនឹង speed up កម្មវិធីនៅពេលខ្ញុំរៀបហើយអស់ខ្ញុំនឹង show អ្នកនរគ្នាម្ដងទៀត right តែតោះជាមួយនឹង print ក៏ប៉ុន្តែពេលដែលយើងចុច print យើងអាច set first floor តបមកខ្ញុំយក A3 ខ្ញុំយក window ហើយខ្ញុំ select វា apply to layout fit preview this one យក monochrome ដើម្បីសក់ខ្មែរ okay then I choose PDF preview Yep, so you can apply the film like really quite the module first. You click previous slot.
ប៉ុន្តែដល់ពេលយើង set មុនដំបូងហើយវាអូខេdone. So this is my layout or my layout. This is my model. ខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាពីការ print here. print ហើយ batch សម្រាប់ print file របស់យើងហ្នឹងជាច្រើន drawing ដោយសារខ្ញុំមិញខ្ញុំ set ដល់ពេលខ្ញុំ set layout ហ្នឹងខ្ញុំ set នេះហើយអញ្ចឹងវានៅក្នុងនេះឃើញមាននេះដោយសារយើងបើកពី file ផ្សេងគ្នាខ្ញុំបើកអា toilet នេះហ្នឹងហើយជាមួយនឹង file ដែលខ្ញុំកំពុងគូសអញ្ចឹងខ្ញុំដកវាខ្ញុំអាចដក toilet ហ្នឹងចេញវិញដក toilet ដកមកដក tool មកដល់នេះយើងអាចតម្រៀបវាមួយណាទៅលើមួយណាទៅក្រោមអញ្ចឹង ground floor ទៅលើ first តមក second តមក roof south I think east west east north master section A and section B okay so this is in order right so you might say ហ្នឹង save seat list ហ្នឹងឬក៏ no and then public action this one is a quality actually keep it as default and then finish when you publish say let it stop tích số mũi no cho để stop một tí mình đặt mua tha villa layout second yes okay one version answer change so you can create so we compose the publish in the background so waiting until it finish and I'll show you the PDF file alright this one villa layout នៅក្នុង order ដែលយើង select 02 03 04 5 haha ខ្ញុំ select ខុស so south highway west east north master section AB right so ខ្ញុំ select ខុសកន្លែងនេះ south high គឺ east so មូលហេតុអីបានជាខ្ញុំសូនអ្នកនរគ្នាពី technical ហ្នឹងយើង set ម្ដងហើយនៅពេលយើង general drawing អញ្ចឹងបន្ទាប់មកយើងត្រូវ print ម្ដងទៀតត្រូវអត់យើងមិនអង្គុយ select ម្ដងមួយយើងអាច control page plot ហ្នឹងគឺវា automatically តាំងប្រមាណ drawing 11 drawing ហ្នឹងវាមកវិញហើយមូលហេតុអីបានខ្ញុំសូននេះទៅដល់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចយកទៅមើលខ្លួនឯងហើយហ៊ានទៅដល់ជាមួយនឹងរបៀប detail អាចយក symbol ហ្នឹងយកទៅប្រើដូចជាពពុះទ្វា so I already try my best and the rest is depend on you like អ្នកទាំងអស់គ្នាយកទៅមើលហើយយកទៅហ៊ានខ្លួនឯង alright thank you for watching see you bye